ឆ្នះម៉ែ ចង់សក់ចង់សក់តាចង់សក់ ឡកូនអត់កាចជាងគេកូនក្មុក ណាចង់សក់មិនចង់សក់អាតអត់ចង់សក់អាតអូអាតហ្នឹងបង អាតណាស់សក់ មកចង់សក់អាតហ្នឹងមកចង់សក់អាតហ្នឹងអាហ្នឹងផ្លែគេគាត់អីគេហ្នឹងអីគេ ធ្វើផ្ទះ បង សាងសង់ផ្ទះមែន ចង់សង់ផ្ទះហ្នឹងសង់ផ្ទះហ្នឹងគាត់ម៉ាក់ស៊ូហ្នឹងអីគេហ្នឹងអីគេ ធ្វើផ្ទះ អូធ្វើផ្ទះសិនទេចង់ អូអានេះផ្លែសាម៉ៅមែនកូនផ្លែសាម៉ៅហ៎ អត់ខូចទេម៉ាក់ចង់អាតតានេះផ្លែអីគាត់អូចង់ធ្វើផ្ទះមកអូនេះផ្លែអីគេគាត់ផ្លែពោតអីអានេះពោតមែនគាត់អានេះសត្វទាមែន គេឆ្នះណាស់ណាស់ហ៎ អែមិនអត់ចង់រៀនទេរៀនរំរៀនដើមែនកូនសត្វដើមែនតើ បើកូន អូនេះផ្លែស្វាយកូនផ្លែអីកូននេះផ្លែអីស្វាយមែនអូរៀនរំกันណាស់មិនទេអូនេះណនងមែនកូន នេះកាចដល់ហើយ កាយកណារៀនសោះអូអានេះផ្លែប៉មែនកូន Apple មែនអត់រៀនសោះថ្ងៃនេះចាប់បាត់ អញ្ចឹងណាស់ហ៎ កូនធ្វើអីនោះកូនធ្វើអីធ្វើផ្ទះ ផ្ទះចាឯង ទៅវត្តធ្វើផ្ទះរៀននោះចែណារៀនប្អូននឹងចែនោះតើក្រោករៀនប្អូន អូនេះសត្វស្មោចមែនអែមនេះ ឆ្មយកូន សត្វស្មោចគឺសត្វអីនេះកូន អូស្មោចដឹងហ្នឹងណា អូនេះសត្វអីវិញ សត្វអីកូន រួយ មកសត្វអីគេអូបានលកាអាតមែនលកាអូនេះសត្វអីគេកូនសត្វស្វាមែននេះសត្វស្វាមែនកូនស្វាមែន ស៊ូឆ្លើយដល់នេះ អូអត់រៀនទេអូនេះសត្វអីគេកូនសត្វមើលណាកូនសត្វអីគេចា អូចា សត្វចាបអើយប៉ះខាងតាមើល អញ្ចឹងថាមន់ អានេះពស់មែនកូនពស់មែនឆាត់អីកូនប៉ះថាពស់នេះពស់ហ៎កូនពស់ហ៎កូនសត្វអីគេកូន សត្វមេអីមេបាវមេអំ អូអានេះអីគេកូន ដើ ដើមែនអីគេសត្វអីត្រីអីកូនត្រីអីអូត្រីឆ្លាម អូខំតៃ អានេះផ្លែប៉ោមមែនកូនផ្លែប៉ោមមែនផ្លែអីចាផ្លែប៉ោមមែនហឹមអូនេះផ្លែអីកូនផ្លែអីអូនេះផ្លែអីកូននេះផ្លែអីណនងមែនផ្លែណនងមែនអូឆ្លើយប៉ាបដេទិញនំអយនេះផ្លែអីកូននេះផ្លែអីកូនផ្លែក្រូចមែនអូននេះផ្លែក្រូចមែនអូអត់ឆ្លាតសោះខានបរៀនយូរអត់ឆ្លាតសោះនេះមើលសិនមើលសិនមើលសិនអូ មកទៀនមកនេះ នេះមើលសិននេះសិនឆ្លើយនេះសិនឆ្លើយនេះសិនមក ណាស់គេ នេះឆ្លើយនេះសិននេះ ស្អីគេឆ្លើយសិនមិនបានដែរមុំឆ្លើយនេះសិន អូជិលមែនថ្ងៃនេះជិលរៀនមែនថ្ងៃនេះ។